ុំយឲ្យឈឺខ្លាំងមែនតើណាបាទឈឺមែនតើហើយបោះស្គីលមានបោះស្គីលទី3មួយដាច់ផងទៅបងទៅបោះស្គីលបាទមែនតើណាបាទសួស្ដីប្រូអេនស៊ីទាំងអស់គ្នាបាទនៅថ្ងៃនេះខ្ញុំបានត្រឡប់ជួបគ្នាសាជាថ្មីនៅក្នុង channel ប្រូសានទៀតហើយបាទថ្ងៃនេះគឺខ្ញុំចង់មកបង្ហាញនៅ hero ថ្មីដែលទើបនឹងចាញ់មកហ្នឹងហើយ hero នេះគឺជា hero Massman មែនដែលយើងហៅថាអឹមបាទ Massman គឺ hero ហ្នឹងគឺលក្ខណៈវាស្តៀងនឹង Moscow ដែលវាបោះចឹងវាមានអត់មាននិយាយទៅអត់មានអត់មានដាវមានកម្រិតអត់មានអីទេបាទគឺប្រើដៃដូចផ្លេកបតូលចឹងបាទហ្នឹងហើយបតៃឈឺខ្លាំងមែនតើបាទហ្នឹងហើយឥឡូវមកតាមដានទស្សនានៅការវាយ hero របស់គេបាទឥឡូវយើងបោះយកបាទហ្នឹងហើយយើងគាត់ចុចបោះបាទដាច់មួយបាទឈឺមែនតើមែនឈឺមែនតើឈឺខ្លាំងមែនតើមកបាទគឺឯងមែនតើ hero ហ្នឹងបាទ hero ប្រហែលជាមាននឹងដាក់ឲ្យយើងលេងក្នុងពេលឆាប់បាទហ្នឹងហើយ hero ហ្នឹងគឺទៅតែចាញ់ថ្មីមែនតើបាទគឺបើសិនជាយើងអាចយកមកលេងបើសិនជាគេដាក់ឲ្យលេងអាប់ដេតដាក់ចូលមកឲ្យលេងប្រហែលជាគ្មានបានលេងហើយគេប្រហែលជាគេបាញ់ចោលគឺវាខ្លាំងមែនតើហ្នឹងហើយគឺឈឺខ្លាំងមែនតើយើងហ្វាមសัตว์តាំងពី level ដំបូងមក level ដំបូងក៏យើងអាចហ្វាមសัตว์បានដែរហ្នឹងហើយគឺឈឺខ្លាំងមែនតើចាំមើលឌីគីមកស្គីលទៅដាច់ហ្នឹងមកបាត់ដាច់មកហ្នឹងហើយចូលខ្ញុំប្រើ skin ទី4 skin គី4ដូចនេះជាងដូចផ្លេបតូលហ្នឹងហើយអុកពីលើហ្នឹងទៅបីនៅឆ្ងាយក៏វាចាប់ដល់ដែរចាំមើលវាទៅរត់ចិត្តផុតដែរអូខេចាំមើលយើងហ្វាមសัตว์ហ្នឹងយើងហ្វាមសัตว์ហ្នឹងមកបោះ skill បោះមកក្របទៅគឺឈឺមែនតើមើល1000ជាងហ្នឹងហើយមកក្របវាបោះ1000ជាងអូខេចាំមើល2នាក់ហ្នឹងមកក្របពីក្របដាច់មួយបាទហ្នឹងដាច់ទាំង2បាទ3បាទអូខេគឺឈឺមែនតើបាទអានេះយើងបោះតែ2ក្របមើល2ក្របដាច់ហ្មង2ក្របគឺដាច់ហ្មងនិយាយទៅ level យើងទៅ5នេះបាទបើជាធម្មតាដូចជា Bruno អីតត់យ៉ាងហ្នឹងក៏4 5ជើងទៅ6ជើង7ជើងមិនដាច់ទៅសត្វហ្នឹងតែនេះគឺកម្លាំងនៃការបោះវាគឺខ្លាំងមែនតើបាទទីគីមើលទៀតណាបាទទីគីបងមកតែ2ក្រោយបាទណែបោះតែ2ដងគឺដាច់ហ្មងថៃគ្រឿក៏ឈឺដែរមើលវាយថៃក៏ឈឺដែរថៃមកក្រោយវាដាច់ផឹងហ្មងហ្នឹង1000ជាងនេះចាំមើលនេះឆក់យកមកហ្នឹងហើយគឺនិយាយទៅគឺមានក្របរត់តាហ្មងគឺខ្លាំងមែនតើលេងហេរ៉ូនឹងពិតជាជក់ចិត្តមែនតើហ្នឹងហើយខ្ញុំមិនដឹងថាវានឹងមកឈឺមែនតើហ្នឹងហើយឈឺខ្លាំងមែនតើហ្មងបាទខ្ញុំមិនដឹងថាហេរ៉ូនឹងគេដាក់ឲ្យយើងប្រើនៅពេលណាបាទហ្នឹងហើយចាំមើលវាអាប់ដេតពេលក្រោយបើជាវាអាចនឹងអាប់ដេតឲ្យយើងលេងបើយើងហ្វាមដើកវិញគឺតែ5ក្របបោះ5ដងដាច់បាត់ហើយ5 6ដងដាច់គឺឈឺមែនតើមកក្រុមវាស្ទឹងតា1300 1400មកស្គីលវាបោះ
បាទហ្នឹងហើយ Pro NC ដែលបានទស្សនានៅវីដេអូនេះហើយបើសិនជាពេញចិត្តហើយកុំភ្លេចជួយចុច Like និងចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងបាទ31 31បាទយក Pro នោះមកជួយបាទ Double kill Triple kill Triple kill បាទបើសិនជា Pro នោះមកជួយក៏ខ្ញុំវាយម្នាក់ឯងអាចឈ្នះដែរបាទព្រោះវាឈឺមែនតើចាំនឹងគឺបោះតែ2ដងហើយ2 skill គឺដាច់ហ្មងបាទជាមួយខ្ញុំ farm នេះ3 1 2 3 3គឺដាច់ហ្មងទីគីមកតែជាមួយទីគីប្រើ skill ទីគាត់ប្រើ skill ទី3មួយ skill ទី3មួយគឺចង់ដាច់ហ្មងគឺឈឺខ្លាំងមែនតើហ្នឹងហើយ2 ដល់ 2 skill គឺដាច់ស្គីលទី1ស្គីលទីយេតស្គីលទី1នឹងគឺយើងចុចចុចចុចមកគឺដល់ពេលដែលវាចុចនេះគឺវាជាប់យើងចុចរហូតហ្មងបោះយកបោះយកហ្នឹងហើយបោះយកបោះយករហូតគាត់ថាវាវាយរៀងយឺតបន្តិចបាទហ្នឹងហើយវារៀងនៃការវាយរបស់វាគឺលក្ខណៈថាដូចប្រើកម្លាំងខ្លាំងដើម្បីបោះអញ្ចឹងខ្ញុំវាយឺតថៃគ្រីលស្គីលទី3វាដូចអាដូរ៉ាអញ្ចឹងហ្នឹងហើយលក្ខណៈដូចឆក់មានគ្របហ្នឹងអាដូរ៉ាយើងគេវាប្រើឆក់អញ្ចឹងប្រើផ្លេកបតូលឆក់តែនេះលក្ខណៈដូចផ្លេកបតូលដែររត់ទៅបុកយកហ្មងគឺទៅបើជា hero នៅឆ្ងាយក៏វារត់បុកដែរឈឺខ្លាំងមែនតើណាមកក្រមសឹងដាច់ពីរបាទបងមួយសឹងដាច់ពីរបាទនៅយទេដូចសរៀងម៉ូស្កូវម៉ូស្កូវគឺនៅចិត្តគ្នាគឺវាបោះធ្លុះចូលគ្នាអញ្ចឹងណាហូវាធំចុះចាញ់បាត់ទៅហើយបាទហ្នឹងហើយគឺអែមែនតើបាទហ្នឹងហើយបានលេងហេរ៉ូនឹងពិតជាជក់ចិត្តដែរបាទហ្នឹងហើយជាចុងក្រោយកុំភ្លេចជួយចុច Like និងចុច Subscribe បងអូស៊ីសអប្រូបាទអរគុណច្រើនសម្រាប់ការទស្សនាបាទហ្នឹងហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទគឺខ្ញុំចង់បង្ហាញនៅ Hero ថ្មីនេះបាទហ្នឹងហើយថាវាឈឺកម្រិតណាបាទអូខេបាទអរគុណច្រើនមែនតើសម្រាប់ការទស្សនានៅវីដេអូនេះសូមរីករាយជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណបាទ